បាទ អរគុណច្រើនពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រី យើងមកទស្សនាការប្រកួតនៅសេតទី2ជាបន្តទៀត។ អូ លោកជីវ័ន បាទ ម៉ាន់វណ្ដា អូហូ វណ្ដាក៏ទៅគ្រប់គ្រងការប្រកួតបាល់ទះជម្រើសជាតិកម្ពុជាយើងនៅឯពហុកីឡាដ្ឋានជាតិអូឡ িম্প ិកផ្ទាល់តែម្ដង។ បាទ កម្ពុជាតារាចម្រៀងរ៉េបនៅក្នុងប្រទេសកម្ពុជា បាទ ពាក់អាវជម្រើសជាតិកម្ពុជាលេខ7 ស្រស់ស្អាតណាស់។ ឥឡូវឱកាសពីខាងក្រុមជម្រើសជាតិថៃ វាយទូបាំងចេញទៅខាងក្រៅ។ លទ្ធផលបាទ គឺតាមស្មើក្នុងលទ្ធផល1-1នៅក្នុងការប្រកួតសេតទី2។ បាទ យើងមកទស្សនារូបភាពយឺត។ បាទ ដូចខ្ញុំជម្រាបជូនអញ្ចឹង គឺណាផាតដេតនេះគឺជាកីឡាករដែលសំខាន់ហើយ។ បាទ កីឡាករលេខ9របស់ក្រុមជម្រើសជាតិថៃ ស្វាចេញពីខាងក្រុមជម្រើសជាតិថៃជាបន្តទៀត។ បាទ លទ្ធផល1-1។ បាទ ស្វាចេញមកពីខាងក្រុមជម្រើសជាតិថៃ ចូលកញ្ញាំគុណមុំ ប៉ាសេម៉ាត់ស្ដាម គុណមុំចូលថ្នាក់មកវិញ ប៉ាសេពីលីបរ៉ូជាបន្តទៀត ម៉ាត់ស្ដាំពីចម្ងាយចូលថ្នាក់ សុនច័ន្ទរ៉ូក្មេងតូច ប៉ាសេពីខឹមសវណ្ណា ម៉ាត់ស្ដាំពីគុណមុំទៅបាំង អូ បាំងធំអីធំយ៉ាងនេះ។ បាទ នីលសវៃគីសាដា។ បាទ យើងមកទស្សនារូបភាពយឺតយឺតទៅនឹងបាំង។ បាទ គីសាដាពីរនេះ បាទ គឺសុទ្ធសឹងតែជាកីឡាករចូលសញ្ជាតិ បាទ សុទ្ធសឹងតែកម្ពូលបាំងហើយខ្ពស់ខ្ពស់ណាស់។ បាទ លោកលីជុនថាមិនអីទេ សម្រួលអារម្មណ៍មួយមួយ។ បាទ យើងនៅមានពេលវេលា បាទ នៅមានពេលនេះ មានការឈិច VR តិចសិន។ អូហូ បាទ ក្របបាល់មិញ បន្ទូមិញគឺថានៅមិនទាន់បានសម្រេច100%ទេ។ ក្រុមការងារបច្ចេកទេស បាទ លោកមន្ត្រីអាជ្ញាកណ្ដាលកំពុងតែធ្វើការពិនិត្យ បាទ ឆ្លងឆ្លើយជាមួយនឹងអាជ្ញាកណ្ដាលទី1។ គាត់ស្ដាប់បានហើយ ទទួលបាន ទទួលបាន។ បាទ នេះយើងមើលបាន នេះប៉ាហ្វីលេឬក៏អត់? អូ ប៉ាហ្វីលេហើយ។ បាទ គឺបន្ទុកបានមកខាងក្រុមជម្រើសជាតិកម្ពុជា។ អូ អរគុណច្រើន VO។ បាទ ក៏ដូចជាលោកមន្ត្រីអាជ្ញាកណ្ដាលចាប់សេចក្តី បាទ គឺច្បាស់មែនតើ។ ដូច្នេះសេវាចេញពីខាងក្រុមជម្រើសជាតិបាល់ទះនៅក្នុងសាលកម្ពុជា ត្រៀមចេញពីគួនមុំ។ បាទ គួនមុំបរោះសង្ហា គួនមុំនេះមុន បាទ មកគួតឲ្យកម្ពុជា ក៏ធ្លាប់ប៉ះជាមួយព្រំសំណាងនៅសៀមរាបណា។ បាទ គួនមុំទៅឲ្យស្វេធ្ងន់ធ្ងន់ពីគួនមុំ ចូលធ្លាក់លីប្រូរបស់ក្រុមជម្រើសជាតិថៃ ប៉ាសេ អូ អូ ទុកបានមកខាងក្រុមជម្រើសជាតិកម្ពុជា លទ្ធផល3-1។ អ្នកគ្រប់គ្រង បាទ ទស្សនាផ្ទាល់ក៏សប្បាយ ខ្ញុំបានអ្នកទាំងពីរដែលកំពុងតែអធិប្បាយក៏សប្បាយដូចគ្នា។ ការប៉ាសេកន្លែងនេះ បាទ វាទៅនឹងបាំង លោកអូស្កា នេះគឺជាការបាំងចិត្តលើកដំបូងរបស់កម្ពុជារបស់យើងទៅលើកីឡាករ បាទ ចូលសញ្ជាតិនីសាវៃគីសាដាជាលើកដំបូងហើយ។ បាំងនេះបាំងស្មាត់ជាប់ស្មាត់ធំទៀត បាទ ស្មាត់ធំទៀត នេះគឺជាជោគជ័យមួយសម្រាប់ដើមសេតទី2របស់យើង។ បាទ សមាជិកជាបន្តទៀតពីខាងក្រុមជម្រើសជាតិកម្ពុជា លទ្ធផល3-1។ ស្វាចេញពីគុណលំទៅហើយ ធ្ងន់ធ្ងន់ចូលថ្នាក់រៀងមកវិញតិចហើយ ប៉ាសេកែពីខាងក្រុមជម្រើសជាតិថៃ ម៉ាត់ឆ្វេចេញទៅខាងក្រៅ លទ្ធផល4-1។ អ្នកចាត់ការទូទៅលោកលីជុន បាទ ក៏ផ្ទះដៃអបអរលើកទឹកចិត្តដល់កូនក្រុមជាបន្តទៀត។ យើងមកទស្សនារូបភាពជាយឺត បាទ ការចាត់ស្វារៀងក្លោកហើយក៏វាយផុតបាំង3 បាល់ក៏ចេញទៅខាងក្រៅ។ គាត់ព្យាយាមកិច្ចបាំងយើង គាត់ត្រង់វាយទិញត្រាស់វះខ្លី បាទ ប៉ុន្តែចេញទៅខាងក្រៅ។ លទ្ធផល4-1។ ស្វាចេញពីគួនមុំ គួនមុំទៅអើយធ្ងន់ធ្ងន់មកវេសាយជាថ្មី ដេញតាមពីលីប្រូកែមកថ្នាក់សិន បាទ នេះផ្ទះការអត់ទេ បាញ់ អូ សោកស្ដាយមែនទែន។ បាទ លោកអូស្កា បាទ អាចនិយាយបានថានេះគឺជាការត្រៀមការសវេការចាប់សវិសដែលរៀងមិនសូវល្អប្រសើរណា ប៉ុន្តែខាងក្រុមជម្រើសជាតិថៃគេអាចកែប្រែស្ថានភាពនេះរកបានបន្ទុកបានយ៉ាងល្អ។ បាទ កីឡាករឋានឋានបាញ់មិញ បាទ អញ្ចឹងយើងឃើញថា បាទ បន្ទុកបានទៅខាងក្រុមជម្រើសជាតិថៃក្នុងលទ្ធផល2-4។ សេវាចេញពីខាងកីឡាករ បាទ អឺណាផាដែត បាទ អាយណាផាដែតចេញសេវាជាប់វិលេបាត់ទៅហើយ បន្ទុកបានមកខាងកម្ពុជា5-2។ បាទ ប្រិមិត្តបងប្អូនដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់ ក៏ដូចជាបងប្អូនយើងដែលនៅពហុកីឡាដ្ឋានជាកំពុងតែសប្បាយរីករាយជាមួយលទ្ធផលដែលកម្ពុជាយើងនឹងនាំមុខ ពីព្រោះថាការសេតទី1គឺយើងដាច់បន្ទុកខ្លាំងណាស់។ បាទ ឥឡូវសេវាចេញពីកម្ពុជាស្រាស្រា បាទ លើកមកវាយផ្ដាច់ត្រង់នេះស្រាស្រា បញ្ហា បាទ បាល់នេះយ៉ាងណាទៅ? បាទ បន្ទុកបានទៅខាងក្រុមជម្រើសជាតិថៃ បាទ ទៅហើយ ប្រហែលជាមានការប៉ះវីលេ ប៉ុន្តែយ៉ាងណាយើងយងចាំ បាទ ទស្សនារូបភាពបញ្ជាក់សិន។ បាទ ប្រិមត្តទូទស្សនិកជន បាទ អូយ បាទ បាទ នីមុល បាទ ប៉ះវីលេបាត់ទៅហើយ វិញហើយ បានប៉ះវីលេ បាទ មើលនីមុល។ ឥឡូវសេវាចេញពីខាងក្រុមជម្រើសជាតិថៃ បាទ ម្ដងនេះគឺគីសាដាវិញម្ដង បាទ គីសាដាខូចសេវាជាលើកទី2ជួបគ្នាតែម្ដង បាទ គីសាដានិងណាបាដែត ឡូស្កាគាត់ខូចសវិស2ដងជាប់គ្នាតែម្ដងណា ដូច្នេះពិន្ទុក៏អរគុណដែរ បាទ សម្រាប់ការផ្ដល់ជូនពីពិន្ទុព្រីព្រីនេះ ដែលមិនចំណាយកម្លាំង បាទ ពីសំណាក់ក្រុមជម្រើសជាតិថៃនេះ។ អូយ ចេញឆ្ងាយមែនទែន បាទ 3 4បាល់ឯណោះ។ បាទអូហូឥឡូវនេះបន្ទុ6-3ចាប់សេវាបានយ៉ាងល្អលោតវាយពីតកែចំណុចនេះអូយស្អាតមែនទែនបាទបន្ទុបានទៅខាងថៃ4-6ការវាយផ្ដាច់អំបញ្ញមិញពីផានុតបាទយើងមកទស្សនារូបភាពត្រង់ចំណុចនេះមានការរៀបចំបិឆោតបានយ៉ាងល្អខ្លាំងមែនទែនបាទឥឡូវសេវាចេញពីខាងក្រុមជម្រើសជាតិថៃបាទកីឡាករលេខ12បាទគឺឋានផាត់ឋានថាត់ខូចសេវាជាលើកទី3ឋានថាត់បាទយើងឃើញថាមានការផ្លាស់ប្ដូរវាយបាទសេវាជាបន្តបន្ទាប់ហើយក៏ខូចជាបន្តបន្ទាប់ដែរលោកអូស្ការមិនដឹងថាយ៉ាងម៉េចទេបាទក្រុមជម្រើសជាតិថៃបាទនេះគឺជាកីឡាករដែលទើបនឹងចូលមកថ្មីដែរបាទទើបប្ដូរចូលណាឋានថាត់បាទលើសេវាចេញពីកម្ពុជាយើងម្ដងបាទលុយជននៅមិនសុកទេបាទសេវានេះល្អមែនទែនអាយ៉ាបាទវាយពីចម្ងាយសេវាបានយ៉ាងល្អលើផ្ដាច់បន្ទូពីគួនមុំ8-4យើងមកទស្សនារូបភាពនៃការវាយកិច្ចបារះដ៏ល្អពីគួនមុំឆ្ងាញ់មែនទែនបាទមកគ្រាប់នេះបាទការព្យាយាមលោតបាំងរបស់ខុងរឿងបាទឆាយុទ្ធមិនអាចបិទនៃការវាយរបស់គួនមុំបាននោះទេបាទដូច្នេះប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទយើងទស្សនាជាបន្តទៀតលោកជីវ័នបាទសេវាចេញពីខាងក្រមជម្រើសជាតិបាល់ទះកម្ពុជានៅក្នុងសាលបាទបន្ទុកយើងកំពុងតែនាំមក8-4អូបាទក្មួយក៏ទៅគ្រប់គ្រងបាទផ្ដល់កម្លាំងចិត្តដល់ពូបាទសេវាចេញទៅហើយចូលថ្នាក់របស់ក្រមជម្រើសជាតិថៃប៉ាសេមួយសិនម៉ាត់ពីខាងស្ដាំបែកបាំងហើយអូបាទអ្នកដែលលុតម៉ាត់ស្ដាំបាញ់មិញបាទគឺថាវរ៉ាត់បាទឋានថាត់ដូច្នេះបន្ទុកបានទៅខាងក្រមជម្រើសជាតិថៃនេះមូលគាត់ដាក់ត្រាវាអស់ជាស្រ័យគុណមុំបាទគុណមុំគាត់ដាក់អស់ហើយប៉ុន្តែគាត់ទៅរៀងឆ្ងាយបន្តិចបាញ់មិញបើសិនជាគាត់បាំងឲ្យគៀកបាទគឺចាប់ដាក់កំប៉ុងជាប់តែម្ដងបន្ទុកតាមពីក្រោយពីខាងក្រមជម្រើសជាតិថៃ5-3បាទ8សេវាចេញពីខាងក្រមជម្រើសជាតិថៃចូលថ្នាក់ល្អមែនទែនប៉ាសេពីសួនច័ន្ទរោម៉ាត់ស្ដាំពីពិនសារុនការម៉ាត់ស្ដាំពីសារុននេះបាទគឺម៉ាត់5គ្រាប់គាត់ម៉ាត់បាទទទួលបានបន្ទុក4គ្រាប់ហើយសរសើរពិនសរុនបាទគឺឡើងបាទអត់ដៃខ្លាំងមែនទែនមករយៈចុងក្រោយនេះបាទកាលពីមុនយើងឃើញអ្នកដែលម៉ាត់ល្អមានវឿនវាសនាមានគួនមុំប៉ុន្តែឥឡូវនេះពិនសរុនកីឡាករបាទកម្ពស់2.1 ម៉ែត្រកំពុងតែអភិវឌ្ឍខ្លួនបានយ៉ាងល្អយើងខ្ពស់2.1 ម៉ែត្រយើងខ្ពស់ជាងគេណាប៉ុន្តែសម្រាប់ថៃគេមានដល់2.2 ម៉ែត្រនិង2.4 ម៉ែត្របាទគឺគីសដានិងណាផាដេតនេះឯងតោះហើយបាទសេវាចេញជាបន្តទៀតបន្ទុក9ពីខាងក្រមជម្រើសជាតិកម្ពុជាសេវាចេញទៅល្អមែនទែនទៅថ្នាក់របស់ក្រមជម្រើសជាតិថៃវៃឌីមីចូលកញ្ញាំល្អណាស់តែសុនចន្ទរោអូយសុនចន្ទរោអូណារោបាទណារោគាត់សម្រេចចិត្តបាទគឺវាយបាទផ្ដាច់ខ្លួនឯងក៏ប៉ុន្តែបាទនេះចេញទៅខាងក្រៅហើយសោកស្ដាយនេះណារោបាទកន្លែងនេះគាត់អត់ប៉ះទេបាទគាត់ប្រុងវាយបាទផ្ដាច់ខ្លួនឯងប៉ុន្តែសោកស្ដាយអត់ប៉ះបាំងទេណារោខ្លួនឯងក៏គាត់សោកស្ដាយដែរបន្ទុកតាមពីក្រោយពីខាងក្រមជម្រើសជាតិថៃបាទ6-9សេវាចេញពីខាងក្រមជម្រើសជាតិថៃជាបន្តទៀតបាទវាយមកចូលថ្នាក់ល្អណាស់ប៉ាសេពីស៊ុនចន្ទរោពិនសរុនអូស្រួចណាស់អូបាទយ៉ាងម៉េចបន្ទុកដូចជាបានមកខាងក្រមជម្រើសជាតិកម្ពុជាយើងបាទលោកជីវ័នមិនបញ្ហាទេយើងជាមើលអូយខ្ញុំកាន់តែសោកស្ដាយមិញលោកអូស្ការបាទយើងទស្សនារូបភាពយឺតបាល់នេះដូចជាប៉ាហ្វីឡេអូប៉ាហ្វីឡេបាំងពីប្រឹងអោបនេះគេហៅថាអោបយកមកទំហឹងមនុស្សចាស់តែម្ដងប៉ុន្តែអោបមិនដល់ទេគាត់ព្យាយាមបាំងបិទពេកណាលោកអូស្ការសេវាចេញពីក្មេងតូចសួនច័ន្ទរោវាយឆ្វេងទៅហើយចូលថ្នាក់ប៉ាសេម៉ាត់ស្ដាំច្រោះបាំងហើយបាទពីបាទកីឡាករចូលសញ្ជាតិបាទគឺនីលសាវៃគីស្ដាកីឡាករនេះ2.4 ម៉ែត្រអត់លោតទេគ្រាន់តែបាទជទវាយនេះម៉ាត់ស្ដាំពិនសរុនគាត់ហក់ចាប់អោបអត់ទាន់កន្លែងនេះបើគាត់អោបទាន់ជាមួយនឹងរតនៈប្រហែលជាអាចចាប់ដាក់ទៅវិញប៉ុន្តែគាត់លោតរៀងយឺតតែបន្តិចទេមិញឥឡូវសេវាចេញពីខាងក្រមជម្រើសជាតិថៃលទ្ធផល7-10បាទត្រៀមវាសេវាចេញពីខាងក្រមជម្រើសជាតិថៃបាទចូលកញ្ញាំល្អណាស់គួនមុំប៉ាសេរៀងជ្រុលបន្តិចហើយអូបាទញ៉ាកដាផ្ដល់បាល់បាទឲ្យសេវាទៅខាងក្រមជម្រើសជាតិបាទថៃហើយបន្ទុកតាមពីក្រោយ8-10ខុសត្រូវគ្នាតែ2បន្ទុកទេបាទនេះធ្លាក់មកបាទសោកស្ដាយមែនទែនលោកជីវ័នបាទបន្ទុកតាមពីក្រោយបាទគឺ8-10សេវាចេញជាបន្តទៀតពីខាងក្រមជម្រើសជាតិថៃសង្ឃឹមតែយើងផ្ដាច់បន្ទុកត្រង់នេះកុំឲ្យគេតាមគៀកពេកបាទនេះជាការប្រកួតសិតទី2ហើយបាទបាយមកចូលកញ្ញាំល្អណាស់ប៉ាសេពីស៊ុនចន្ទរោ វាយពីគុណមុំបាទផ្ដាច់បន្ទុក11-8 បាទមិញគេវាយថៃគាត់វាយចេញច្រកណាឥឡូវយើងច្រកដែរបាទយើងវាយបាំងយកដៃបានល្អមែនទែននេះទស្សនារូបភាពការព្យាយាមបិទបាទខ្លាំងណាស់ដែរប៉ុន្តែបិទមិនចិត្តទេបាទពីផាន់រ៉ាំបាទអនុរៈដែលសេវាចេញពីគួនមុំបាទ11-8បាទគួនមុំខ្លាំងខ្លាំងធ្ងន់ធ្ងន់បាទលើកវាយដល់នេះបាំងចិត្តបានល្អមែនទែនបាទសាជាថ្មីម្ដងទៀតបាទអូយបាំងមិនចិត្តទេបាទបន្ទុកបានទៅខាងក្រុមជម្រើសជាតិថៃការវាយអំបញ្ញមិញពីបាទឋានថាតយើងមកទស្សនារូបភាពត្រង់ចំណុចនេះបាទគឺកិច្ចបាំងបានល្អហើយចំណែកឯបាទកីឡាកររបស់យើងដែលគាត់រងចាំសវេនោះក៏សវេមិនត្រូវដែរបាទកីឡាករលេខ12យើងឃើញថាយើងផ្ដោតទៅលើគីសដាក់និងណាផាដេតពេកអញ្ចឹងបាទការចាប់អោបបាំង2 2បាំងរៀងឃ្លាតពីគ្នាបាទអញ្ចឹងបើសិនជាបាំង2 2ជាប់រហូតមិនងាយវាយចេញលើបាំងយើងស្រួលទេបាទសេវាចាប់បានយ៉ាងល្អលើកពិនសារ៉ុនបាទចេញទៅខាងក្រៅសារ៉ុនរកបន្ទុកបានមកកម្ពុជាជាបន្តទៀត12-9បាទឲ្យតែរក្សាលទ្ធផលកម្លៀតប៉ុណ្ណេះមកអាចសង្ឃឹមច្រើនទេលោកអូស្ការយើងមកទស្សនារូបភាពការបាទលើកបាទឲ្យទៅបានល្អមែនទែនអូសូមអភ័យទោសមិនមែនសរុនទេបាទគឺកីឡាករលេខ12បាទលេខ12បាទប្រិមិត្តបាទគឺមឿនមីងឡៃបាទកីឡាករក្មេងជាងគេបាទចាប់សេវាបានយ៉ាងល្អលើកវាយពីចម្ងាយជាប់បាំងប៉ុន្តែយ៉ាងណាបាទរៀងច្រកបន្តិចហើយក៏មិនមានការបាទសម្របសម្រួលបានត្រឡប់មកវិញដែរយើងមកទស្សនារូបភាពសារជាថ្មីម្ដងទៀតបាទត្រង់ចំណុចនេះការព្យាយាមលូតបិទបាំងអំពីផលរតនៈបាទជាមួយនឹងមិត្តរួមក្រុមគឺថាបាំងមិនចិត្តទេបាទអ្នកគ្រប់គ្រងរបស់កម្ពុជារបស់យើងបាទគឺថាបាទទោះបីជាច័ន្ទសិទ្ធទី1ពិតមែនប៉ុន្តែបាទទឹកចិត្តបាទគឺថាមិនទាន់បាក់ទេវាយផ្ដាច់មួយជាប់បាំងសេរីត្រឡប់មកវិញចាណារ៉ូលើកផ្ដាច់ជាបន្តទៀតអូយពីរដងជាប់ទាំងពីរដងតែម្ដងប្រគៀកប្រកិតគ្នាខ្លាំងមែនតែនហើយបាទមេងឡាយក៏ព្យាយាមណាស់ប្រិមត្តទូទស្សនិកជនត្រង់ចំណុចនេះបាទដាក់ទៅគឺជាប់តែម្ដងបាទប្រិមត្តទូទស្សនិកជនបាទមានការបិទបានយ៉ាងល្អបាទអ្នកគ្រប់គ្រងបាទខាងក្រុមជម្រើសជាតិថៃបាទបន្ទុកកាន់តែគៀកគ្នាមែនតែនហើយបាទនេះមានការសម្រាកបាទបដូរបច្ចេកទេសបន្ថែមទៀតពីសំណាក់គ្រូវឹកបាទក្រុមគ្រូវឹកលោកលីជនក៏ដូចជាក្រុមការងារទាំងមូលបាទមានការប្រាប់អំពីចំណុចខ្វះខាតបាទក៏ដូចជាបន្ថែមនៅចំណុចប្រសើរហើយនឹងក្បាច់ដែលមិនធ្លាប់ប្រើហ្នឹងគឺថាយកមកប្រើឲ្យពេលនេះព្រោះសិតទី2នេះសំខាន់បាទយើងឈ្នះទៅគឺមានបាទឱកាសលេងបន្តទៀតបាទឥឡូវយើងមកទស្សនាការចេញសេវាពីក្រុមជម្រើសជាតិថៃបាទគីសាដាបាទគីសាដាដកដង្ហើមធំមួយចេញសេវាចាប់សេវាមិនសូវជាប្រសើរប្រមាណទេវាយពី3ម៉ែត្រត្រង់នេះសង្គ្រោះបានផ្ដាច់សរុនបន្ទុក13-11បាទមិនឲ្យតាមទាន់បានទេប្រិមត្តទូតទេសនិកជនបាទភ្ញៀវកិត្តិយសយើងបាទគឺមានការចូលរួមទស្សនាច្រើនបាទយើងមកទស្សនារូបភាពបាទរូបភាពបាញ់មិញគឺតារាស្រីនៅក្នុងផលិតកម្មបារមីបាទរួមជាមួយនឹងលោកវ៉ាន់ដាឥឡូវមកទស្សនាការចេញសេវាជាបន្តទៀតរបស់កម្ពុជាមានការរៀបចំបាទមុននឹងចេញសេវាពីសារុនអូយសារុនខូចបាទសេវាបន្តទៀតហើយបាទបន្ទុកបានហ្វ្រីបាទទៅខាងក្រុមជម្រើសជាតិថៃ12-13បាទមានបាទគាត់ទស្សនាដោយផ្ចិតផ្ចង់ខ្លាំងមែនទែនបាទសេវាខាងក្រុមជម្រើសជាតិថៃបាទលូតវាយពីចម្ងាយត្រង់ចំណុចនេះអូយធ្ងន់ណាស់លោកអូស្ការវាយមួយផ្ដាច់បន្ទុកមេងឡាយកែប្រែស្ថានភាពមេងឡាយចាប់ផ្ដើមឡើងដៃហើយបាទលោកអូស្ការមុននេះគាត់វាយទើបាំងបាទឥឡូវនេះគាត់បាទកែប្រែឡើងវិញអានេះបានថាយើងកំពុងតែមានសមាសភាពមួយថ្មីមុនដំបូងដូចជាធ្ងន់តាសរុនបាទហើយនឹងគួនមុំឥឡូវបន្ថែមមកមេងឡាយមួយទៀតដើម្បីឲ្យធ្វើឲ្យក្រុមជម្រើសជាតិថៃគាត់ពិបាកនៅក្នុងរេបាំងទៅណាបាទឥឡូវទស្សនាការចេញសេវាជាបន្តអូយយធ្ងន់ល្អណាស់បាទលើកវាយពីស្មាតច្រកអូយបន្ទុកបានទៅខាងក្រុមជម្រើសជាតិថៃបន្តទៀតបាទកីឡាករបាទព្រំច័ន្ទអនុតបាទជាអ្នកវាយបាទធ្លុះបាំងបានបន្ទុកអំបញ្ញមិញយើងមកទស្សនារូបភាពត្រង់ចំណុចនេះគឺចូលកណ្ដាលតែម្ដងមានការព្យាយាមបិទខ្លាំងណាស់បាទពីសំណាក់និមលប៉ុន្តែធ្វើអ្វីមិនបាន បាទ13-14ថៃ13កម្ពុជា14ប្រគិប្រកិតគ្នាខ្លាំងចេញសេវាស្រាស្រាទេបាទបាទដងនេះកែប្រែស្ថានភាពបន្តិចហើយវាយពីគួនមុំសវេបានយ៉ាងល្អលោតវាបន្តទៀតចេញទៅខាងក្រៅក្រុមកម្ពុជាថាបាល់នេះអត់ប៉ះទេប៉ុន្តែយ៉ាងណាលោកអញ្ញាកដាគាត់សម្រេចថាបាល់នេះឲ្យមកខាងក្រុមជម្រើសជាតិថៃហើយបាទដោយសារតែយើងមានវីដេអូណាច្បាស់លាស់ត្រឹមត្រូវល្អណាស់បាទយើងមកទស្សនារូបភាពប៉ះដៃឬក៏អត់អូប៉ះចុងដៃបាទប៉ះចុងដៃស៊ូនច័ន្ទរ៉ូកាពីតានក្រុមរបស់កម្ពុជាយើងបន្ទុកស្មើគ្នាហើយប្រិមត្តទូទាំងសិទ្ធិជនបន្ទាប់ពីយើងបាននាំមុខឥឡូវគឺតាមស្មើហើយបាទលើកសេវាមួយពីស៊ូនច័ន្ទរ៉ូវាយផ្ដាច់សរុនរត់តាមបន្ទុកនាំមុខសាជាថ្មី បាទបាល់នេះបើទោះបីជាចេញក៏ filet អ្នកបាំងក្រុមជម្រើសជាតិថៃដែរនេះត្រឹងចាប់បាំងបាទប៉ុន្តែធ្លាក់មកគឺ filet ទៀតបាទប៉ុនសរុន ពីព្រោះអត់ឃើញតែសរុនហើយគឺគាត់ដឹងអព្យាយាម បាទបាទអរគុណច្រើនបន្ទុកកម្ពុជា15ក្រុមជម្រើសជាតិថៃ14សេវាត្រៀមចេញពីខាងក្រុមជម្រើសជាតិបាល់ទះនៅក្នុងសាលកម្ពុជាជាបន្តទៀតហើយសេវាចេញពីខាងក្រុមជម្រើសជាតិកម្ពុជាចូលថ្នាក់ល្អមែនទែនក្រុមជម្រើសជាតិថៃម៉ាត់ស្ដាំត្រង់នេះអូបាទការម៉ាត់យ៉ាងល្អពីសំណាក់បាទកីឡាករបាទព្រំច័ន្ទអនុតបាទក៏ល្អដែរបាទខ្ញុំចាប់អារម្មណ៍កីឡាករ3រូបរបស់ថៃមានកីឡាករបាទលេខ25បាទគឺគីសាដាកីឡាករណាផេតដេតនិងកីឡាករលេខ4បាទគឺព្រំច័ន្ទអនុតបាទក៏ដូចជាកីឡាករមួយរូបទៀតលេខ12បាទគឺឋានថាត់សុទ្ធសឹងតែជាស្មាត់ផ្ដាច់របស់ក្រុមជម្រើសជាតិថៃហើយ បាទ ចាណាសេវាចេញពីខាងក្រុមជម្រើសជាតិថៃបន្ទុកស្មើគ្នា15-15បាទចេញមកជាបន្តទៀតចូលកញ្ញាំគុណមុំប៉ាសេពីស៊ុនច័ន្ទរ៉ូម៉ាត់ស្ដាំពីសុរិនចូលថ្នាក់បាទកែបវិញពីខាងក្រុមជម្រើសជាតិថៃម៉ាត់ស្ដាំបាននេះចេញទៅខាងក្រៅប៉ុន្តែទើសនឹងបាំងអូបាទកីឡាករលេខ22នេះខ្ញុំមើលកម្ពស់គាត់មិនខ្ពស់ទេបាទកីឡាករនេះកម្ពស់1.83ម៉ែត្រទេបាទអនុរក្សបាទគាត់វាយទៅបាំងស៊ុនច័ន្ទរ៉ូទាំងពីរបាល់តែម្ដងបាទបច្ចេកទេសសុទ្ធសាធហើយ បាទគឺគាត់វាយពីលើបាំងបន្តិចលក្ខណៈថាយកបាល់តា បាទវាយយកបាំងតែម្ដងបាទ យកបាំងតែម្ដងដៃរ បាទ របស់ បន្ទុកឥឡូវនេះបាទថៃទើបតែនាំមុខយើងបាទបានលើកដំបូងទេសម្រាប់ការប្រកួតនៅក្នុងសេតទី2 16បាទកម្ពុជា15ចូលកញ្ញាំរៀងបាទកឡបន្តិចហើយបាទទះកែមកវិញចូលថ្នាក់បាទខាងអនុរក្សបាទសេកែឲ្យអនុរក្សអនុរក្សវាយចូលថ្នាក់បាទលីបេរ៉ូល្អមែនទែនប៉ះពីសួនច័ន្ទរ៉ូឲ្យស្មាត់ឆ្វេងម៉ាត់ពីលើបាំងអត់ទេបាល់ចេញទៅខាងក្រៅទៅហើយបាទគុណមុំបាទគេនាំមុខយើងពីគ្រាប់មកវិញហើយសម្រាប់សេតទី2គណៈដែលសេតទី1គេឈ្នះយើងក្នុងលទ្ធផល25-18បាទយើងមកទស្សនារូបភាពយឺតៗបាទគុណមុំគាត់វាយពីលើបាំងអូយពីលើបាំងបាទគឺគីសរៈទៅទៀតប៉ុន្តែបាល់នេះបាទគឺអត់ចំបាទនៅក្នុងលីងទេបាទនេះគឺចេញទៅខាងក្រៅបាទប្រហែលជា2បាល់សេវាចេញពីខាងក្រុមជម្រើសជាតិថៃជាបន្តទៀតលទ្ធផលថៃ17កម្ពុជា15នេះជាការប្រកួតនៅក្នុងសេតទី2បាទការប្រកួតវគ្គ semi final ចេញពីខាងក្រុមជម្រើសជាតិថៃបាល់នេះចេញទៅខាងក្រៅទៅហើយបាទចេញទៅខាងក្រៅហើយអ្នកដែលវាយសេវាចេញបាញ់មិញបាទគឺកីឡាករគង់គ្រឿងបាទគឺឆាយុទ្ធបាទដូច្នេះបន្ទុកបានមកខាងក្រុមជម្រើសជាតិកម្ពុជាយើងវិញ បាទ បាទជាមួយនឹងលទ្ធផល16-17 16-17បាទជាមួយតើកីឡាកររូបណាបាទជាអ្នកវាយសេវាសួនច័ន្ទរ៉ូវាយសេវាចូលថ្នាក់បាទប៉ាសេឲ្យស្មាត់ស្ដាំបាល់នេះទៅបាំងហើយក៏ខ្ទាតចេញទៅខាងក្រៅបាទការវាយពីស្មាត់បាទគឺឋានថាត់បាទបាំងវឿនវាសនាគាត់ចាប់អត់ដល់ទេអូចូលទៀតបាល់នេះបាទក្បែរជើងបាទអ្នកចាត់ការទូទៅបាទលោកលីជុនបាទអ្នកចាត់ការទូទៅបាទសញ្ជាតិចិន18បន្ទុកបាទពីខាងក្រុមជម្រើសជាតិថៃ16បន្ទុកកម្ពុជាសេវាចេញពីខាងក្រុមជម្រើសជាតិថៃជាបន្តទៀតមកហើយចូលថ្នាក់លីបេរ៉ូបាទសវណ្ណរាប៉ាសេពីសុនចន្ទរ៉ូណែប៉ិនសរុនប៉ិនសរុនស្រុកខ្មែរណាប៉ិនសរុនស្រុកខ្មែរបាទយ៉ាងមិនចេះបន្ទុកបានមកខាងក្រុមជម្រើសជាតិកម្ពុជាឬក៏អត់លោកមន្ត្រីញ៉ាកដាល បាទមានការវិលេពីសរុនឬក៏យ៉ាងណាបាទតែយើងការវាយផ្ដាច់របស់យើងគឺល្អទៅហើយ បាទយើងទស្សនាលោកបាទរវតលោកជីវ័នបាទនេះម៉ាត់ ដូចជា ពីលើ ឆ្ងាយដែរបាទមិនបាទមានបញ្ហាអីវាសរុនដូចជាជឿជាក់បាទជាមួយនឹងការបាទ បាទស្រាប់អញ្ញាកដាសិនស្រាប់ខ្ញុំកុំតន់តវ៉ាខ្ញុំអត់លឺទេស្រាប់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 មួយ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 បាទឈប់សិនស្រាប់ខ្ញុំរឿងនេះគេបែបនេះ បាទ បាទយ៉ាងម៉េចចេះអូប្រហែលជាហៅស៊ុនច័ន្ទរ៉ូព្រោះស៊ុនច័ន្ទរ៉ូគាត់ជាប្រធានក្រុម បាទ អញ្ចឹងមានបញ្ហាអីគឺគាត់ជាអ្នកតវ៉ា ហើយជាប៉ះបកគោបែងចែកលោកអូស្ការ។ បាទអូណារ៉ូទៀមទាការឈិក VO ដែរហ៎សំពះអូយសំរុំណាស់ភាសានេះបាទបង្ហាញពីកាយវិការមួយដ៏ល្អបាទមានការតវ៉ាហើយក៏មានការស្ដាប់បាទដូចគ្នាហើយក៏អភ័យទោសដូចគ្នាបាទគោរពការបាទកាត់សេចក្តីរបស់បាទលោកអញ្ញាកដាបាទឥឡូវយើងមកទស្សនាការប្រកួតជាបន្តពិន្ទុកម្ពុជាបាទគឺថាកំពុងតែត្រូវបានថៃនាំមុខបាទលើកទី2ជាបន្តទៀតគេថាលទ្ធផល19ទល់នឹង16សេវាចេញមករៀងស្រាងាយស្រួលនៅក្នុងការវាយផ្ដាច់មួយត្រង់យ៉ាងម៉េចនេះពិន្ទុ17ទល់នឹង19បាទដូចខ្ញុំថាអញ្ចឹងបាទអត្តរិទ្ធដមីហើយបាទតសើស៊ូនចន្ទរោក្មេងតូចនឹងក៏ប៉ាសេស្អាតទៀតដែរដូចចាប់ដាក់អញ្ចឹងលោកជឿនអូយផលរតនៈផលរតនៈធ្វើបានល្អមែនទែនបាទលេងទស្សនាចេញសេវាជាបន្តទៀតបាទវឿនវាសនាសេវាល្អបាទលើកវាយត្រង់ចំណុចនេះសេវាបានល្អកែសម្រួលត្រឡប់មកវិញវាយពីចម្ងាយរបស់សរុនបាទសង្គ្រោះបានលើកវាយពីស្លាប់បាទស្មាត់ស្ដាមចេញទៅខាងក្រៅបដិអាណាពិន្ទុបានទៅខាងក្រុមជម្រើសជាតិថៃបាទមានការតវ៉ាអីទេបាទពីសំណាក់កីឡាករកម្ពុជារបស់យើងបាទគឺមេងឡៃជាមួយទស្សនារូបភាពបាទនេះគឺចំជាមួយនឹងដើមដៃរបស់បាទមេងឡៃតែម្ដងបាទពិន្ទុជាបន្តទៅក្រុមជម្រើសជាតិថៃ20ទល់នឹង17បាទសេវាចេញពីកីឡាករលេខ22បាទគឺអនុរៈមានការផ្ចិតផ្ចង់ខ្លាំងណាស់ជាមួយនឹងការចេញសេវាបាទចាប់សវិសបានមិនសូវជាល្អប្រសើរទេវាយផ្ដាច់ល្អមែនទែនមេងឡៃបាទ18ទល់នឹង20បាទល្អខ្លាំងមែនទែនទស្សនានេះរូបភាពការព្យាយាមសវេណាស់ដែរប៉ុន្តែសវេមិនបានបាទនេះប្រិយមិត្តទូទស្សនិកជនបាទក៏មានពីសំណាក់បាទដាច់គុណបាទក៏គាត់បាទចូលរួមបាទគាំទ្រផ្ទាល់នៅឯបាទកីឡាដ្ឋានជាតិរបស់យើងអូហូយការចេញសេវារបស់យើងគឺថាខូចបាត់ទៀតទៅហើយបាទពីរតនៈគួរឲ្យសោកស្ដាយមែនទែន21ទល់នឹង18បាទទឹកមុខមួយពេញទៅដោយការព្រួយបារម្ភណានៅពេលដែលកម្ពុជាយើងត្រូវបានបាទក្រុមជម្រើសជាតិថៃនាំមុខមិនថាអ្នកគាំទ្រផ្ទាល់មិនថាខ្ញុំបាទប៉ុន្តែយ៉ាងណាសង្ឃឹមនៅតែបន្តមានបាទឥឡូវចេញសេវាចេញពីគីសេដាបាទចាប់សេវាមិនសូវជាល្អមានការសង្គ្រោះប៉ុន្តែសង្គ្រោះមិនបានទេពីសារុនខូចបាល់បាត់ហើយ22ទល់នឹង18បាទគីសេដាជាអ្នកចេញសេវាដ៏ល្អមិញធ្វើឲ្យកម្ពុជាចាប់សវិសមិនបាននេះទស្សនារូបភាពវាសនាបាទជាមួយនឹងលីបេរ៉ូរបស់យើងគឺគាត់ពិបាកមែនទែនបាទគឺឃីមសវណ្ណរាសារុនព្យាយាមកែដែរបាទប៉ុន្តែកែមិនបានទេបាទសង្ឃឹមថាយើងនឹងធ្វើបានល្អមកវិញបាទក៏ព្រោះថាការប្រកួតនេះជាការប្រកួតសំខាន់បាទបើសិនជាយើងឈ្នះថៃបាទគឺយើងនឹងបង្កើតប្រវត្តិសាស្ត្រថ្មីនៅក្នុងប្រវត្តិសាស្ត្របាល់ទះកម្ពុជាបាទក្នុងព្រឹត្តិការណ៍ SEA Games ដែលអាចឡើងទៅដល់វគ្គផ្ដាច់ព្រាត់បានបាទយើងធ្វើប្រវត្តិសាស្ត្រថ្មីបានលើកដំបូងគឺឆ្នាំ2021ដែលវៀតណាមធ្វើជាម្ចាស់ផ្ទះបាទគឺបង្កើតប្រវត្តិសាស្ត្រនៅក្នុងការឡើងទៅដល់វគ្គ Semi Final ជាលើកដំបូងបាទយើងគេថាមិញបន្ទាប់ពីត្រូវបានថៃនាំមុខបាទច្រើនគឺថាមានការសុំពេលវេលាសម្រាប់ពីគ្រូក្រុមគ្រូបង្វឹកបាទលោកជីវ័នបើតាមដែលខ្ញុំចាំកាលពីវៀតណាមធ្វើជាម្ចាស់ផ្ទះការប្រកួតបាទដណ្ដើមមេដៃសម្រិទ្ធក៏ដូចជាថៃនាំមុខយើង 2-0 ដែរកាលនោះអញ្ចឹងហើយលោកអស្ចារ្យ 2-0 ដែរបាទដូចជាយើងតាមស្មើបាទពីសិតហើយ match point គឺយើងយកឈ្នះតែម្ដងកាលនោះអូល្អមែនទែនបើសិនជាករណីនឹងកើតឡើងម្ដងទៀតបាទឥឡូវយើងទស្សនាអូយបាទចូលគេចេញទៅខាងក្រៅពិន្ទុបានមកខាងកម្ពុជារបស់យើង19អូលីបេរ៉ូអ្នកវាយបាញ់វិញបាទខឹមសវណ្ណតារាបាទសាកមួយមើលបាទសវណ្ណតារាគាត់ថាអូមិនអ្នកដែលវាយគឺបាទមេងឡាយទេបាទប្រហែលជាត្រង់ចំណុចនេះគឺគីសេដាគាត់សវេអត់បានណាមើលទៅដូចជាចូលដើមទ្រូងផងបាទទស្សនាការលូតវាយត្រង់នេះជាប់បាំងបន្តិចលើកសម្រួលត្រឡប់មកវិញពិន្ទុរបស់កម្ពុជាឬក៏យ៉ាងណាសវេបានយ៉ាងល្អបាទកន្លែងនេះបាទអីយ៉យពិន្ទុ20ទល់នឹង22បាទយើងឃើញថាមែនតើទៅការម៉ាត់របស់ស្មាត់យើងគឺធ្ងន់ប៉ុន្តែយើងទៅសើបាទសេវាថៃបាទគេបកែបាទគេបកែសវេបាទសេវាគេយើងសេវាយើងវាយទៅក៏ធ្ងន់គេចាត់សវេក៏ល្អហើយការម៉ាត់ពីលេយើងក៏ល្អសវេគេហ្នឹងក៏រឹតតែល្អទៀតអាចនិយាយបានថាវាសឹងតែគ្រប់បែបយ៉ាងណា បាទប៉ុន្តែយ៉ាងណាលក្ខណៈរបស់យើងក៏មានពីលក្ខណៈពិសេសច្រើនដែរ បាទ បាទ ហើយគេនោះមានកីឡាករលេខ18ម្នាក់ដែរនោះខាងសិល្បៈគេហ៎ បាទកីឡាករលេខ18បាទគាត់គឺពិតជាសំណំមែនតើបាទ បាទ បាទគឺកីឡាករ បាទ ដុល្លាខំសុថាភីមផុងបាទកីឡាកររូបនេះគឺអីខ្ពស់ណាស់លោកអូស្ការ បាទ 1ម៉ែត្រ94 បាទខ្ញុំមានតែជូនពរបាទដល់ក្រុមជម្រើសជាតិកម្ពុជាយើងនឹងធ្វើបានល្អមកវិញទេហើយសង្ឃឹមថាយើងឈ្នះសិតនេះតែម្ដងបាទកុំចាំដល់សិតទី3 បាទប៉ុណ្ណាកុំឲ្យតានតឹង បាទ ព្រោះសិតទី3បើសិនជាយើងនេះវាកាន់តែពិបាកបើឈ្នះនៅក្នុងសិតនេះយើងសង្ឃឹមបាទឥឡូវនេះចេញពីសេរុនបាទចាប់សេវាបានល្អលើកវាយពីតល្អណាស់សង្គ្រោះបានបាទលើកបន្ទូរបស់កម្ពុជាអូ 21 21ទល់នឹង22លោកអូស្ការរំភើបបៅវិញបន្តទៀតហើយសង្ឃឹមថានឹងមានជាបន្តទៀតបាទ បាទយើងទស្សនាជាបន្តបាទរូបភាពយីលោកជីវ័ន បាទ បាទការបាទរុញបាទមកដៃឆ្វេងបាញ់មិញបាទពីមឿនមេងឡាយកីឡាករវ័យក្មេងរបស់កម្ពុជាយើងសេវាបាទត្រៀមវាចេញពីខាងក្រុមជម្រើសជាតិកម្ពុជាឥឡូវនេះបាទគ្រូបវឹកបាទសញ្ជាតិកូរ៉េខាងត្បូងរបស់ក្រុមជម្រើសជាតិថៃបាទហើយកូនក្រុមមកសម្រួលបាទខណៈដែលនៅពេលដែលថៃស្នើសុំសម្រាប់យើងក៏សម្រាប់បានដូចគ្នា បាទដូចគ្នាបាទ ផ្លាស់ប្ដូរបច្ចេកទេសដូចគ្នាហើយសង្ឃឹមថាមកគ្រាប់នេះយើងវីសេវាទៅចូលបាទយើងនឹងបន្ទុកតាមស្មើតែម្ដងបាទសិតទី2នេះដូចខ្ញុំជម្រាបជូនអញ្ចឹងមានន័យថាក្តៅម៉ាស៊ីនហើយយើងបានត្រៀមខ្លួនល្អតាំងតែពីដើមសិតតែម្ដងបាទបើសិន ហើយអាចនិយាយបានថាយើងយល់ បាទ យើងដឹងអំពីរបៀបនៃការលេងរបស់ក្រុមគូប្រកួត បាទឥឡូវនេះសេវាត្រៀមចេញពីខាងក្រុមជម្រើសជាតិបាទកម្ពុជាអ្នកដែលត្រៀមវីសេវាបាទគឺស្មាត់បាទពិនសារុនបាទសេវាចេញពីសារុនទៅហើយចូលថ្នាក់របស់ក្រុមជម្រើសជាតិថៃប៉ាសេឲ្យស្មាត់ឆ្វេងអូបាទឋានថាត់បាទជាស្រ័យបាទគឺកីឡាករបាទព្រំច័ន្ទអនុជបាទកីឡាករលេខ4របស់ក្រុមជម្រើសជាតិថៃបាទណារ៉ូគាត់បាំងមួយអត់ជាប់ទេបាទបែកបាំងចេញទៅខាងក្រៅបន្ទុកនាំមុខ23ទល់នឹង21បាទសង្ឃឹមតែយើងបាទចាប់សេវាបានល្អហើយផ្ដាច់បាទត្រង់ចំណុចនេះកុំឲ្យគេបានសិតភ័ញបាទបន្ទុក23ទល់នឹង11មានការផ្លាស់ប្ដូរដែរកីឡាកររបស់ក្រុមជម្រើសជាតិថៃបាទគឺសារជាតិប្ដូរចេញជំនួសវិញដោយម៉ាវិនបាទនេះកីឡាករដែលទើបតែប្ដូរចូលបាទចុងការប្រកួតនៅសេតទី2បាទសេវាចេញពីខាងក្រុមជម្រើសជាតិថៃបន្ទុក23ទល់នឹង21សេវាចេញមកពីខាងក្រុមជម្រើសជាតិថៃចូលថ្នាក់ល្អមែនទែនម៉ាត់ស្ដាំបាល់នេះអូ set point ហើយ24ទល់នឹង21 set point ហើយបាទយើងមកទស្សនាការលុតមកពីមឿនមេងឡាយបាទគាត់វាយអត់ផុតទេបាំងពីបាញ់មិញបាទគឺជាប់បាំងបាទក្រុមជម្រើសជាតិថៃហើយអាលីនេះ set point ហើយពីខាងក្រុមជម្រើសជាតិថៃបន្ទុក24ទល់នឹង21បាទសេវាចេញពីកីឡាករបាទឋានថាត់បាទសេវាចេញពីឋានថាត់ចូលថ្នាក់ល្អណាស់បាទដកទៅពីលីបេរ៉ូសវណ្ណរាម៉ាត់ស្ដាំបាទនេះសិតបាត់ទៅហើយបាទបន្ទុកបាទក្រុមជម្រើសជាតិថៃបាទឈ្នះក្រុមជម្រើសជាតិកម្ពុជានៅក្នុងសេតទី2លទ្ធផល25ទល់នឹង11អ21អធិស្ឋានបាទអញ្ចឹងថៃគេឈ្នះបាទក៏ដូចជានាំមុខយើង2សេតទល់0ហើយ ពីសិតបាត់ទៅហើយបាទលោកអូស្ការអញ្ចឹងហើយប៉ុន្តែយ៉ាងណាយើងក៏សរសើរនៅការខិតខំប្រឹងប្រែងបាទរបស់ក្រុមជម្រើសជាតិបាទក៏ដូចជាកីឡាករទាំងអស់គ្នាតែម្ដងបាទយើងឃើញថាសិតទី1គឺគេបានឈ្នះយើង25ទល់នឹង18 បាទ ដែលសិតនេះគឺយើងប្រកៀកប្រកិតគ្នាក៏ដូចជាបាននាំមុខផងដែរបាទ25ទល់នឹង21ហើយ។